ះរៀបគម្រោងទៅលើក្រុមហ៊ុនវិផាដាហើយនឹងគ្រួសារនាងគុនធារីបើសិនជាអ្វីៗគ្រប់យ៉ាងបានសម្រេចនោះគឺមានតែយើងពីរនាក់ប៉ុណ្ណោះខ្ញុំមិននឹកស្មានថានាងធ្វើរឿងថោកទាបយ៉ាងហ្នឹងទេនាងពិតជាថោកទាបមែនទែនហ្មងខ្ញុំស្អប់នាងបើជ្រុលជាធ្វើអាក្រក់ទៅហើយខ្ញុំនឹងធ្វើអាក្រក់ជាងនឹងទៀតចាប់ពីថ្ងៃនេះតទៅពួកនាងទាំងពីរនឹងខ្លាចជាក្មេងកំព្រាហើយឯងនេះចម្រៃណាដើម្បីតែស្រីប៉ុណ្ណាឯងមិនខ្វល់ពីអ្វីទាំងអស់មែនទេសូម្បីតែក្រុមហ៊ុនដែលជាអាយុជីវិតរបស់ម៉ាក់របស់គ្រួសារទាំងមូលឯងមិនខ្វល់អ្វីទាំងអស់